ហូចម៉ែពូគាត់ខ្លួនលោកកាយមួយស្នងការរងខេត្តកំពង់ស្ពឺក្រោយប្រពន្ធដើមប្តឹងរឿងខ្លែងបន្លំលិខិតលួចការប្រពន្ធថ្មីបងប្អូនប្រកាសជាបានជ្រាបរឿងរ៉ាវច្បាប់ឯកពន្ធភាពនៅក្នុងប្រទេសកម្ពុជាមានស្របនៅពេលបច្ចុប្បន្ននេះច្បាប់ឯកពន្ធភាពត្រូវអនុវត្តចំពោះមនុស្សទូទៅយ៉ាងណាមិញចំពោះរឿងនេះគួរឲ្យចាប់អារម្មណ៍មួយពាក់ព័ន្ធជាមួយនឹងលោកឧត្តមសេនីយ៍ ម្នាក់ដែលនៅពេលថ្មីថ្មីនេះបានលួចការប្រពន្ធថ្មីនិងខិតខំព្យាយាមលះបង់អតីតប្រពន្ធចាស់និងមិនត្រឹមតែប៉ុណ្ណោះបានកែឯកសារសម្បត្តិកំណើតនិងក៏ដូចជាសុំធ្វើច្បាប់អាពាហ៍ពិពាហ៍ពាក់ព័ន្ធជាមួយនឹងរឿងនេះមន្ត្រីក្រមក៏ចេះតែធ្វើឲ្យចុងក្រោយឥឡូវនេះគឺត្រូវបានចាត់ការទៅតាមនីតិវិធីត្រូវបាននគរបាលខេត្តកំពង់ស្ពឺធ្វើការឃាត់ខ្លួន នឹងយកទៅចាត់ការទៅតាមនីតិវិធីនៅសាលាដំបងនៃខេត្តកំពង់ស្ពឺក្រោយពេលដែលប្រពន្ធដើមប្តឹងសកម្មភាពនៃការដែលអនុវត្តច្បាប់ឯកពន្ធភាពកើតមានឡើងចំពោះមន្ត្រីនៅពេលថ្មីថ្មីនេះគឺចាប់ផ្ដើមហើយពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បងប្អូនជាទីគោរពរាប់អានរឿងរ៉ាវថ្មីកើតឡើងទៀតហើយ ដែលកំពុងតែផ្ទុះនៅការចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងមន្ត្រីពាក់ផ្កាយមួយម្នាក់នៅក្នុងខេត្តកំពង់ស្ពឺដែលលោកគឺត្រូវបានប្រពន្ធរបស់លោកប្តឹងពាក់ព័ន្ធជាមួយនឹងករណីលួចការប្រពន្ធថ្មីស្របពេលដែលប្រពន្ធចាស់នៅជ្រងងងបើយោងទៅតាមប្រភពបែកគ្លីបានបង្ហើបប្រាប់ពីភ្នាក់ងារសារព័ត៌មានកោះសន្តិភាពឲ្យដឹងថាលោកឧត្តមសេនីយ៍ត្រីងាមរីឬឈ្មោះថាខុនវឌ្ឍនា គឺត្រូវបានប្រារព្ធញ្ញាបញ្ជាឲ្យខាត់ខ្លួនដោយនៅពេលនេះកំពុងតែធ្វើការសាកសួរនៅស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺយ៉ាងណាមិញគឺមិនទាន់ដឹងថាតើថ្នាក់ដឹកនាំនឹងចាត់ការបែបណាទេចំពោះមន្ត្រីដែលពាក់ផ្កាយមួយជាស្នងការរងរូបនេះបន្ទាប់ពីហ៊ានខ្លែងបន្លំឯកសារលិខិតស្នាមដើម្បីរៀបការប្រពន្ធថ្មីស្របពេលដែលប្រពន្ធដើមនៅមិនទាន់លែងលះគ្នាដាច់ស្រេចនៅឡើយ អ្នកនិយមលេងបណ្ដាញទំនាក់ទំនងសង្គមបានលើកជាសំណួរសួរនៅពេលដែលគាត់នឹងជាមន្ត្រីតែបែរជាហ៊ានប្រព្រឹត្តនៅទង្វើដែលខុសច្បាប់បែបនេះតើថ្នាក់ដឹកនាំនឹងក៏ដូចជាបន្តឲ្យគាត់នឹងធ្វើជាមន្ត្រីនគរបាលទៀតដែរឬទេឬយ៉ាងណាពីព្រោះថាករណីខ្លែងលិខិតនិងលួចរៀបការប្រពន្ធថ្មីស្របពេលដែលប្រពន្ធដើមគឺមិនទាន់លែងលះគ្នាដាច់ស្រេចនៅឡើយផងនោះគឺមានទោសពីផ្សេងគ្នាទៅទៀត គឺនៅមិនទាន់ដឹងថាតើតំណាងអាយកានឹងធ្វើការចាត់ការចោទប្រកាន់ចំពោះលោកងាមរីពីបុតមួយណាឲ្យប៉ិតប្រកាសគួររំលឹកផងដែរថាការផ្ទុះរឿងចំពោះលោកស្នងការរងខេត្តកំពង់ស្ពឺម្នាក់ដែលមានឈ្មោះលួចរៀបការប្រពន្ធថ្មីស្របពេលដែលប្រពន្ធដើមនៅមានសិទ្ធនឹងទូរឿងស្នងការរងខេត្តកំពង់ស្ពឺនេះដែលលួចការប្រពន្ធថ្មីដោយប្រើប្រាស់ឈ្មោះផ្សេង នៅលើលិខិតសូមរៀបអភិពិពាហ៍នឹងមិនហៅភ្ញៀវជាមន្ត្រីនគរបាលណាម្នាក់ឲ្យចូលរួមឡើយលោកឧត្តមសេនីយ៍ត្រីងាមរីដែលត្រូវបានគេស្គាល់យ៉ាងច្បាស់ថាជាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺបានលួចរៀបការប្រពន្ធម្នាក់ទៀតដោយបានដាក់ពាក្យស្នើសុំចុះសម្បត្តិអភិពិពាហ៍ដោយបដូរពីឈ្មោះដើមមកឈ្មោះខុនវឌ្ឍនា ដែលរស់នៅក្នុងភូមិខ្នខុំប្រែកលៀមស្រុកមុខកំពូលនៃខេត្តកណ្ដាលដែលត្រូវរៀបការធ្វើឡើងនៅក្នុងថ្ងៃទី 19 ខែមករាឆ្នាំ 2024 នៅផ្ទះខាងស្រីភូមិស្រែថ្នល់ឃុំកាហែងស្រុកសំរោងទងនៃខេត្តកំពង់ស្ពឺជាមួយនឹងខាងស្រីឈ្មោះខុនស្រស់មុខរបរអាជីវករជាអ្នកលក់ដូរបើយោងតាមពីមន្ត្រី សាលាខុំកាហែងបានឲ្យដឹងថាលោកងាមរីឬក៏លោកខុនវឌ្ឍនានេះបានមកស្នើសុំចុះសម្បត្តិអាពាហ៍ពិពាហ៍ត្រឹមត្រូវដែលមានការបញ្ជាក់អំពីលោកចៅសង្កាត់បឹងសាឡាងជាពោះម៉ាយដែលមានទីលំនៅនៅក្នុងភូមិ12សង្កាត់បឹងសាឡាងខណ្ឌទួលគោកនៃរាជធានីភ្នំពេញទើបសាលាខុំកាហែងបានចេញបានប្រកាសអាពាហ៍ពិពាហ៍ជូនសម័យខ្លួនតាមការស្នើសុំ ចំពោះប្រពន្ធដើមរបស់លោកងាមរីវិញដែលត្រូវបានគេស្គាល់ថាគឺជាអតិការងមួយរូបដែរនៅខណ្ឌសែនសុខ
ពេលនេះត្រូវបានដឹងថាកំពុងតែធ្វើដំណើរមកកាន់ខេត្តកំពង់ស្ពឺបើយោង ពីព្រោះថាគេនឹងមិនបានប្រាប់លោកឡើយហើយមួយវិញទៀតសូមបីតែមន្ត្រីនគរបាលណាម្នាក់ក៏គាត់មិនហៅដែរគឺថាចិត្តឆឹងតែម្ដងករណីនេះរូបលោកគឺមិនអាចបកស្រាយបានឡើយចំពោះបញ្ហាដែលរៀបការប្រពន្ធថ្មីនេះលោកស្នងការលោកបានបញ្ជាក់យ៉ាងខ្លីថាមកដល់ពេលនេះគឺថ្ងៃទី 18 ប៉ណ្ដឹងជាផ្លូវការហើយដើម្បីទប់ស្កាត់នៅពិធីមង្គលការខាងលើភ្នាក់ងារសារព័ត៌មានក៏សន្តិភាពគាត់នឹងក៏បានធ្វើការទំនាក់ទំនងសុំធ្វើការបំភ្លឺទៅកាន់លោកឧត្តមសេនីយ៍ត្រីងាមរីស្នងការរងប៉ុន្តែលេខទូរស័ព្ទចុចជាច្រើនដងមិនមានការទទួលអ្នកប្រើប្រាស់បណ្ដាញសង្គមឆ្ងល់ថាបើលោកពិតជារៀបការស្របតាមច្បាប់មែន ចាំបាច់អីប្រើឈ្មោះខ្លែងខ្លែងទីលំនៅទៀតក៏ខុសគ្នាទាំងអស់មិនតែប៉ុណ្ណោះសូម្បីតែមន្ត្រីនៅក្នុងខេត្តក៏មិនហៅម្នាក់ដែរហើយការប្រើប្រាស់ឈ្មោះខ្លែងខ្លែងនេះតើខុសច្បាប់ដែរឬទេនៅក្នុងនាមលោកជាមន្ត្រីអនុវត្តច្បាប់មួយរូបហើយមហាជនដឹងរឿងនេះពិតជាចង់ឃើញថ្នាក់ដឹកនាំនិងក៏ដូចជាថ្នាក់លើមានកិច្ចការងារសំខាន់និងចាត់ការទៅលើលោកងាមរីដោយឲ្យបានច្បាស់លាស់ ពីព្រោះថាលោកឈ្មោះខុនវឌ្ឍនានេះដែលជាមនុស្សម្នាក់នេះយ៉ាងខ្លាំងពីព្រោះថាលោកនឹងបានបំពេញទៅនឹងច្បាប់រៀបអាពាហ៍ពិពាហ៍ហើយបានបំពេញទៅនឹងច្បាប់ឯកព័ន្ធភាពស្របពេលដែរប្តីមួយប្រពន្ធមួយមិនអាចមានការលួចលាក់ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike